ឲ្យចុចម្រាមជើងមួយរជួយព្រះធរណីចុចម្រាមជើងពីររទះពេញមេឃចុចម្រាមជើង3បែកភៀកបាំងខ្លួនចុចម្រាមជើង4អាកាសរហែកចុចម្រាមជើង5ភ្លៀងធ្លាក់ពេញមេឃយកដៃបាំងភ្នែកលៀងរៀងថ្ងៃរះតន្ត្រំជើងម្ខាងសັດត្រូវពួកវីតន្ត្រំជើងពីរយកជ័យជំនះមាត់សូតពួងសួងដៃគុំសំពះយកជ័យជំនះជំនះអស់មាសັດត្រូវគ្រប់ទិសគ្រប់ទីសັບសັບកាលពៅអើយអើយពៅឯងប្រើនាងទៅកុំនៅយូរពេកហៅនាងពេលព្រឹកឲ្យនាងព្រិលភ្នែកហៅនាងថ្ងៃត្រង់អើយនាងចង់ស្រែកហៅនាងថ្ងៃល្ងាចសម្រែកបៃបៃអញ្ជើញនាងអុកអញ្ជើញនាងអីនាងអុកសក់ខ្លីនាងអីសក់វែងនាងកំពេងចាស់ទុំបដាទេពធីតាសិយ៉ាងបងបតរូបអរៈអ្នកតាបារមីតូចធំស្ដាច់ក្រុងលីប្រម៉ែគង្គីបធនីសូមការអនុញ្ញាតបញ្ចុះធម្មសិលាសាងសង់ប្រាសាទតម្កល់ព្រះពុទ្ធបដិមានិងរបងខ្លោងទ្វារនេះទៅសូមពោសូមជ័យកុំឲ្យមានឧបសគ្គព្រោះថ្នាក់កើតឡើងជាយថាហេតុជាកិច្ចខាងដើមគ្រប់ជួយសាទុសពរពុទ្ធបរិស័ទទាំងអស់កាន់ពុទ្ធសាសនាប្រកបកិច្ចនមស្ការប្រតនត្រៃទំនៀមខាងដើមទាំងអ្នកកាន់ពុទ្ធសាសនាទាំងអស់គ្នាដូចតទៅអនុមោទនីសាធុឱកាសពុទ្ធពោជាមហាដៃជោធម្មពោជាមហាបញ្ញោសង្ឃពោជាមហាធនណាងកុសលចេតនាណាងញាវនាពៀនណាងសម្បច្ចយយហន្តោនមោតស្សៈភគវៈតោអរហន្តោសម្មាសម្ពុទ្ធិអសនមោតានសភគវៈតោអរហន្តោសម្មាសម្ពុទ្ធិអសនមោតានសភគវៈតោអរហន្តោសម្មាសម្ពុទ្ធិសាពុទ្ធំជីវិតំយាវណ្ណពៀនានសារណានកាយឆាមិតិបិសោភគវិអរហង្សម្មាសម្ពុទ្ធវេជាចរណសម្បត្តោសុគតោលោកវិទូអនុត្តរបុរិស័ទធម្មសារិសន្ថាទិវៈមគ្គោសានំពុទ្ធោភគ្គវិតិធម្មំជីវិតំយាវនពិណំសរណំកាយឆាមិស្វាខតោភគ្គវតាធម្មោសន្តេនតិកោអាកាលិកោអ៊ីហិបាសិកោអោបណាយិកោបាយចាតាមវេទិតាពវេញោហើយទេសង្ឃាងជាវិតាំយាវនៈពៀនណាងសារណាងកាយឆាមិសុបតិបន្ណោភគ្គវេតោសាវកសង្ឃោអុជុបតិបន្ណោភគ្គវេតោសាវ
កសង្ឃោញាយៈបតិបន្នោពគ្គវេតោសាវកសង្ឃោសាមីជាបតិបន្នោពគ្គវេតោវកសង្ឃោយៈទិទានចន្តារិបុរិសយុគិយានិអត្តបុរិសពគិលាអេសពគ្គវេតោវកសង្ឃោអាហុណៃយោបាហុណៃយោតិតិណៃយោអញ្ចលិករណៃយោអនុន្តរំបញ្ញាខេតានលោកាសាតិឧកាសវន្តិមេផន្តិភគវិសាពានអបរាធំធម្មធម្មេផន្តិមយាកតានបញ្ញាសាមិនាអនុមតិតាពានមិនាកតានបញ្ញាមៃហង្ខិទេតាពៀងសាធុសាធុអនុមោទិមិភគវិសាពៀងអបរាធិងធម្មមីផន្តិឧកាសវិរតិយេណៈវិសាអបរាធិងធម្មមីផន្តិឧកាសកម្មាមិផន្តិវន្តិមិផន្តិភគវិសាអបិងអបរាធិងធម្មធម្មីផន្តិមយាកតានបញ្ញាសម្មិនាអនុមោទិតាពៀងសម្មិនាកតានបញ្ញាមៃហង្ខិទេតាពៀងសាធុសាធុអនុមោទិមិឧកាសសៈកេកម្មេចរូបេគិរិសិក្ខរតេចានលក្ខេមានេតិបិរដ្ឋេចគិមេតរវណហនេកេវត្តហមិខេតេភូមិយចាយន្តុទេវាចលក្លវិសមេយៈបកន្ធាបនីកាតផន្តាសតិកេយំមុនវរវចនាងសាធុមេសនន្តោធម្មសវនកាលោយំភកតន្តាផូនតោទេវសង្ឃយោបបិទ្ធអពុទីប្រាទិឡាយមានភូមិទេវតាទេវតាថតហើយឫសាទឹកដីជ័យភូមិឋានប្រុកទេវតាទេវតានិងលោកអស្រ័យនឹងតាមព្រៃក្នុងត្រង់ពោជ្រោះជ្រោងជាលោកដងអូកាសទេវតាលោកថានៃដល់ឆកម្មាវចោសួរទាំង6ជាន់មានសក្កទេវរាជស្ដេចទេវតាធំយមធាននិងព្រមលោកទាំង16ជាន់មានសម្ដេចសហមតីមហាព្រំជាប្រធាននិងបបាចតឡោកបាលទាំង4គឺបបាថតរដ្ឋមហារាជមិរតនាចថតថែរសានៅទឹកកើតព្រះបាទវិរុលហកមហារាជមិរតនាចថតថែរសានៅទឹកត្បូងព្រះបាទវិរុបខមហារាជមានរតនាចថតថែរសានៅទឹកលាច់ព្រះបាទកុវេរៈព្រះវិស្វានមានរតនាចថតថែរសានៅទឹកជើងប្រោមទាំងតបឲ្យសីសិលាព្រះមហារិស័យព្រះស្រីភូមិរតព្រះយន្តកមារព្រះកង្ការណាំព្រះសោព្រះរាជព្រះពីព្រះអគីព្រះយោ
បីស្រុកដែលភូមិទេវីរុក្ខទេវីរៈទេវីអារាមក្រុមខេត្តខណ្ឌពន់ពតសីមាក្នុងព្រះរាជាកម្ពុជាជាពិសេសទេវតាថៃរិសាព្រះមហាស្វេតឆាត់ព្រះបរមរាជវាំងដៃជាបារមីព្រះកន្លោងប្រងដងកាលមានទេយកម្មជាខ្លាំងខ្លាលោកតាប្រចាំនិយាយដល់បីលោកមានមហិទ្ធិឫទ្ធិថៃលោកអើសួងលោកអើសាលោកអើសេលោកអើធំលោកលោកអើកំពូលភពលោកលោកកាគុណបិច្ចកមាបិច្ចគង្គានីសោនីកាំងពូនបិច្ចពុនរាយបិច្ចប្រោទាំងអស់លោកតែមានមហិទ្ធិឫទ្ធិមានដៃជាមានអានុភាពឫទ្ធិអនុភាពស័ក្តិសិទ្ធិឫទ្ធិចេស្តាគ្រប់ព្រះអង្គអាយន្តោសមាគមេថាយាងជួយមកគង់ប្រថាប់នៅលើសវណ្ណាសនៈតម្កល់នៅក្នុងមហោរោងឋិតនៅក្នុងវត្តចន្ទៈបញ្ចោតនារាមហើយវត្តសតនេះហើយសូមព្រះសន្តាប់ត្បិតថ្ងៃនេះព្រះអង្គធម្មវណៈវាស័យចន្ទមនីព្រះគ្រូចន្ទការទីអារាមនេះមួយលើលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយគ្រប់មជ្ឈដ្ឋានទាំងអដ្ឋាទិសាទិសទាំង8បានជួបជុំគ្នាប្រារព្ធកិច្ចពិធីបុណ្យបញ្ចុះបឋមសិលាកសាងប្រាសាទតម្កល់ព្រះពុទ្ធបដិមានិងកសាងរបងនិងខ្លងទ្វារពិធីនេះប្រព្រឹត្តទៅនៅថ្ងៃពុទ្ធ15កើតពេញបូរមីខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី22ខែឧសភាឆ្នាំ2024សក្ការៈបដិគមថាអូជាគូលេខបទៀតវាយបត្រាធំលេងហើយហំរងអេល
ដៃបួងសួងអិនប្រមាយទេវតាយាងអ្នកបងបត់អរុកទេដែរថតថែរក្សាសត្វបារមីថតថែទឹកដីថែប្រៃព្រឹកណាសាជាជួយបងសួងអស់លោកមានតបអស់លោកមានអន្តរិទ្ធមានដៃជាមានអានុភាពសូមអរគុណលោកគ្រូឯកឧត្តមទេសាចារ្យមកពីខាងក្រសួងធម្មការនិងសាសនាអ្នកមូតាសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមូតាសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធសនិមូតាសភិក្ខុវតោអរហតោសម្មាសម្ពុទ្ធសនិមូអ្នកមាសការោព្រះពុទ្ធគុណังព្រះធម្មគុណังព្រះសង្ឃគុណังព្រះគុណកែវទាំងសពប្រការព្រះចិនរាព្រះចិនរៃព្រះស្រីសារពេជ្ជដាញានព្រះធូរនីធានព្រះសូចេតដីព្រះពុទ្ធអោឡោព្រះសោហូព្រះកេតព្រះកាលព្រះភូមិព្រះឋានព្រះសូត្រព្រះវិន័យព្រះត្រៃបិដកព្រះគុណថ្លៃហើយសូមស្ដេចយាងមកគង់សន្តិដ្ឋនៅក្នុងទីនេះឲ្យមូលក្រឡងដូចជាវងព្រះអាទិត្យឲ្យមូលក្រឡងដូចជាវងព្រះច័ន្ទមានពន្លឺភ្លឺត្រចះត្រចង់ដូចរស្មីទាំង6ពើហើយក៏សូមឲ្យឈ្នះអស់នៅចិត្តរឹងរូសឫស្យាតមលនេរធិយាកន្លងលេងទុកកន្លងលេងសោកកន្លងលេងរូកន្លងលេងភ័យបាបគ្រោះមោះមីភ័យអសន្នអន់ក្រទាំងពួងទាំងឡាយក៏ជោបោះវាជាចេញឲ្យឆ្ងាយសូមឲ្យបានដល់នៅសេចក្តីសុខសប្បាយសេចក្តីប្រសើរអុយដូចជាដំណើរព្រះអង្គតរៀងទៅអង្គមួយលើទៀតសោតសូមដួងព្រះចន្ទ្រាជួយជាបញ្ញាសូមព្រះតារាជួយជាគំនិតសូមដងគិរីជួយបាក់ឲ្យចិត្តអើយអំណត់ពើតផុតពីអន្តរាយសូមព្រះវាយោជួយជាកម្លាំងចិត្តសូមព្រះអាទិត្យជួយជាកម្លាំងកាយសូមព្រះអគីជួយពីចម្ងាយសត្វត្រូវមៀខ្មាំងផំទាំងឡាយឲ្យคลายមកជាកងរបងការពីសូមព្រះធូរនីលោករួយជួយរៀបចាត់ចែងសូមព្រះសូសែងតាមបំភ្លឺគ្រប់គ្រាសូមឲ្យធម្មជាតិជាញាណនឹងគ្នាសូមព្រះគង្គាជួយគ្រប់ទិសទីឲ្យខ្មោចក្នុងក្រៅខ្លោបខ្លាចព្រះគុណសូមព្រះភិរុនជួយប្រសិទ្ធីឲ្យធ្វើកងកាចកប់ក្នុងព្រះធូរនីអុមៈប្រសិទ្ធីវិសុខអទៅបញ្ជើញព្រះមន់គ្រូអើយមកសន្តិដ្ឋលើត្បូង
គង់លើខ្ញុំព្រះករុណាទើបគ្រូអ្នកប្រើអញ្ញសិស្សឲ្យកាន់ព្រះសម្ពូមាសសែព្រះគាថាសិទ្ធីសំភីជាមង្គលឧត្តមនៅជ័យជំនះអេជាព្រះអង្ការព្រះធូរនីសានជាសំភីជាកំឡាំងទើបគ្រូអ្នកប្រើអញ្ញអោយគ្រប់ជាងគ្រូតូចគ្រូធំចុះពីលើកំពូលភ្នំប្រគុណថ្លៃហើយសូមស្ដេចជាងមួយអន្លើទៀតសតសូមជាបារមីអីសីព្រះអង្គច័ន្ទមណីគ្រូតូចគ្រូធំគ្រូអគុគាថាគ្រូបុរាណាចារ្យដល់ប្រកែស័ក្តិសិទ្ធិជើញបារមីជំទាវស្រីតៃចុះពីលើកំពូលភ្នំពៅអើយអើយពៅអញប្រើនាងទៅកុំនៅយូរពេកហៅនាងពេលព្រឹកឲ្យនាងព្រិលភ្នែកហៅនាងថ្ងៃត្រង់អើយនាងចង់ស្រែកហៅនាងថ្ងៃល្ងាចសម្រែកបៃបៃអញ្ជើញនាងអុកអញ្ជើញនាងអីនាងអុកសក់ខ្លីនាងអីសក់វែងនាងកំពេងចាស់ទុំក្រពុំរីរាយក៏សូមលោកនិមិត្តនិមន្តយាងមកគង់ជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងមហារោងបុណ្យនាទឹកដីជ័យភូមិវត្តសុទ្ធនាទឹកដីជ័យភូមិខេត្តកំពង់ឆ្នាំងនៃព្រះរាជាណាចក្រកម្ពុជាក្នុងវេលាគ្រាឱកាសនេះឲ្យបានគ្រប់គ្រប់អង្គសូមគោរពជាងបារមីនៃអស់លោកមេត្តាដែលធ្លាប់តែខ្លាំងពូកែចេះចាំក្បួនតម្រាការពីទឹកដីគ្រប់ទិសគ្រប់តំបន់ទោះនៅព្រៃភ្នំនិគមជនបទដែលមានឈ្មោះប្រកាសគឺលោកតាដំពោខ្មៅក្របៅជ្រុំជំរំកងខ្លាបាក់កំភ្លើងស្ដេចកនខ្លាំងខ្លាតាឃ្លៀងមឿងលោកតាក្រហមកព្រះសង្ឃស្បងសមេទៀបកន្សែងក្រហមមេទៀបកន្សែងសមេទៀបសក់សមេទៀបសេះសលោកយាយដោះធំភ្នំកំពីមួយលោកតាក្មុំដោះមួយលោកតាត្រសក់ផ្អែមហែមជីវពូកំពោអាចារ្យមានអាចារ្យលាក់អាចារ្យស្វាក្រឡាហោមគង់ស្ដេចកំលងលោកតាដំបងពេជ្រលោកតាកងជុំលោកតាកងចាក់លោកតាភ្នែកលោកតាដំបងដែកលោកតាដំបងគ្រូលោកតាសក់វែងភ្នំគូលេនលោកអគិនេតភ្នំត្បែងលោកតាបឹងកន្សែងវត្តកោះនរីកោះស្លាកែតព្រះបាទធំមឹកអង្គជេអង្គចោមអង្គច័ន្ទអង្គភឹងរុំខ្លាក្រហឹមព្រះអង្គសជីធំភ្នំរះព្រៅអ្នកសេចចាំងលើខ្នងភ្នំសំពៅអ្នកទៀងត្រង់បំបត្តិឥសីភ្នេនសម្ងាត់គ្រូខ្លាំងកំបាំងបាត់ក្នុងព្រៃស្មោះសានស្ថានស្ងាត់ជ្រងំបារមីរាប់រយនៅលើកំពូលភ្នំលោកតាកងចាក់លោកតាកងជុំអញ្ជើញអស់បារមីសូមលោកយាងមកសន្ធិទ្ធទើបអ្នកប្រើអញ្ញសិស្សឲ្យចុចម្រាមជើងមួយរីជួយព្រះធរណីចុចម្រាមជើងពីររទេះពេញមេចុចម្រាមជើង3បែកភៀកបាំងខ្លួនចុចម្រាមជើង4អាការរហែកចុចម្រាមជើង5ភ្លៀងធ្លាក់ពេញមេយកដៃបាំងភ្នែកលៀងរៀងថ្ងៃរះតន្ត្រំជើងម្ខាងសັດត្រូវពួកវីតន្ត្រំជើងពីរយកជ័យជំនះមឺតសូតពួងសួងដៃគុំសំពះយកជ័យជំនះជំនះអស់មាសត្រូវគ្រប់ទិសគ្រប់ទីសពសពកាលសពវេលាទៅអានពេញដំណើរខ្លុំ
បាទលេងខ្សែកុំអត់ដំបងដែកដំបងតាយើយតាជិងរំពេញអដំបងតាយើយតាជិងរំពេញលើល្បីតែអ្នកដំបងតាយើយអើយដំបងតាក្រុងណាយពេលីនាងគង្ហីងធរនីម្ចាស់ទឹកអើយម្ចាស់ដីទេវៈអ្នកតាទេវតាថែរក្សាទឹងទាំង8វន្ទាសុំអញ្ជើញអង្គបារមីមកកាន់រងជ័យថ្ងៃនេះសំពេងស្ដាច់ក្រុងពលីសូមលោកអើយប្រសិទ្ធីដែលបិទពាក្យកុំបត់ជើងចាក់ជើងជ្រឹងទឹកសបស្ាយកសលផលបន
យេកេខតកាបាណាមហន្តាបេបយាហតាយេបាណេកេបមាទេនកាយវិរចាមនេហេវិរបញ្ញាមេអនុមទិន្តនហន្តបលមន្តមំវេរិណោចេបមញ្ចន្តតបតោសង្ឃមន្តមេហេរិអោតបសម្បានណាសុខធម្មសមាហេតាសន្តោសពុរិសាលោកេទេវធម្មាទេវចរេភ្លេងគុំបត់អង្គតូបហើយក្រុមដោតន្ត្រីប្របីនេះទាំង3វងជួយឆ្លើយបន្តឲ្យបាទកងរំពងផងបាទភ្លេងខ្សែជួយឆ្លើយបន្តឲ្យកងរំពងអស់នេះណាខ្ញុំអំទូកទៅអណាខ្លៃអើយសំដៅត្រៃនេះអណាខ្ញុំអំទូកទៅអត់ថ្លៃខ្ញុំម៉ែសំដៅត្រៃនេះដៃកាន់ដៃកាន់សំភីអត់ថ្លៃខ្ញុំម៉ែស្ពាយកសំណោយេណាយេណាថ្លៃណាអោថ្លៃខ្ញុំម៉ែស្វាយកសំណោសាធុអរគុណ